នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកខ្ញុំបាទមកមនីរដ្ឋសូមជម្រាបសួរលោកអ្នកនាងនៅត្រាប់វិទ្យុអាស៊ីសេរីជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសុក្រ 6រោច ខែអាសាឍឆ្នាំរកានៅប្រាសាទពុទ្ធសករាជទី2005រហូតដល់មួយដែលត្រូវនឹងថ្ងៃទី14ខែកក្កដាគ្រិស្តសករាជទី2007បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិស្នើរដ្ឋាភិបាលទម្លាក់ការចោទប្រកាន់ប្រឆាំងសកម្មជនដីធ្លីបឹងកក់នៅស្រីទេវនី ស្ថានភាពចុងក្រោយនៃអាគារបូឌីងក្រោយពីពលរដ្ឋចាកចេញរួមនឹងព័ត៌មានផ្សេងទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទមកមនីរដ្ឋសូមជូនព័ត៌មានទាំងនេះព្រឹកស្ដាអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ស្នើរដ្ឋាភិបាលកម្ពុជាគួរបញ្ឈប់ជាបន្ទាន់ចំពោះការកាត់ទោសដោយហេតុផលនយោបាយមកលើសកម្មជនដីធ្លីតំបន់បឹងកក់ទាំង 6នាក់ដែលមានទាំងអ្នកស្រីទេវនីផង ការស្នើឡើងនេះស្របពេលតុលាការក្រុងភ្នំពេញសម្រេចលើកពីសាវនាការប្រឆាំងក្រុមស្ត្រីបង្កក់ទាំង6នាក់នេះបាទលូរីវិញ្ញូមានសេចក្តីរាយការណ៍ជុំវិញរឿងនេះសាវនាការឆ្លើយដោះសារពីការចោទប្រកាន់នៅព្រឹកថ្ងៃទី14កក្កដាដែលចាប់ផ្ដើមមិនដល់កន្លះម៉ោងត្រូវបានចៅក្រមលោកប៊ុនធីសម្រេចលើកសាវនាការទៅពេលក្រោយវិញតាមការស្នើសុំពីមេធាវីការពារក្តីឲ្យក្រុមជន់ជាប់ចោតដែលជាស្ត្រីសកម្មជនដីធ្លីនៅបង្កក់ បន្ទាប់ពីសវនាការនោះធ្វើឡើងគ្មានវត្តមានសាក្សីរីឯដើមបណ្ដឹងដែលជាអតីតស្ត្រីបង្កក់លោកស្រីលីមុំក៏បានសម្រេចដកពាក្យបណ្ដឹងរបស់ខ្លួនវិញតាំងពីឆ្នាំ 2016ក្រុមស្ត្រីបង្កក់ទាំង6នាក់ដែលជាជនជាប់ចោតរួមមានលោកស្រីហេងមុំលោកស្រីង៉ែតខុនលោកស្រីឆេងលៀបលោកស្រីគុងចន្ទាលោកស្រីតុលសីពៅនិងអ្នកស្រីទេវនីត្រូវបានលោកស្រីលីមុំបានដាក់ពាក្យបណ្ដឹងពីបទជេរប្រមាថជាសាធារណៈ នឹងគម្រាមថានឹងសម្លាប់ការពីឆ្នាំ2012កន្លងទៅអ្នកស្រីសាមសុគន្ធាមេធាវីការពារក្តីឲ្យអ្នកស្រីទេវនីបញ្ជាក់ថាតុលាការមិនទាន់កំណត់ពេលវេលាជាក់លាក់ដើម្បីបើកសវនាការម្ដងទៀតនៅឡើយទេប៉ុន្តែលោកស្រីបានស្នើឲ្យតុលាការត្រូវតែកោះហៅសាក្សីដែលធ្លាប់ឆ្លើយដាក់បន្ទុកលើក្រុមកូនក្តីរបស់លោកស្រីនៅពេលបើកសវនាការនៅពេលខាងមុខនេះ ស្របពេលតុលាការបានសម្រេចលើកពេលបើកសវនាការនេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានចេញសេចក្តីប្រកាសព័ត៌មានមួយដោយស្នើឲ្យអាជ្ញាធរកម្ពុជាគូបញ្ឈប់ជាប្រញាប់ចំពោះការកាត់ទោសដោយសារហេតុផលនយោបាយមកលើសកម្មជនដីធ្លីស្ត្រីបង្កក់ទាំង 6រូបនាយករងនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោកវីរ៉ូប៊ឺតសុនបានហៅការកាត់ទោសអ្នកស្រីទេវនីនិងសកម្មជនដីធ្លីបង្កក់ដទៃទៀត ថាគឺជាសកម្មភាពផ្សងសឹករបស់រដ្ឋាភិបាលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងយុទ្ធនាការដើម្បីបំផិតបំភ័យសម្លេងរិះគន់លោកវីរ៉ូប៊ឺតសុនស្នើឲ្យរដ្ឋាភិបាលទម្លាក់ចោលរាល់បទចោទប្រកាន់ក្លែងក្លាយមកលើស្ត្រីសកម្មជនដីធ្លីទាំងនេះទោះជាយ៉ាងណាមន្ត្រីនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានហៅការលើកឡើងរបស់អង្គការ Human Rights Watch ថាកំពុងមាននិន្នាការដើម្បីបង្កើតឲ្យមានភាពចលាចលនៅកម្ពុជានិងដើម្បីវាយប្រហារមកលើរដ្ឋាភិបាល លោកបញ្ជាក់ថាតុលាការតែងធ្វើការវិនិច្ឆ័យផ្អែកទៅតាមអង្គហេតុនិងអង្គច្បាប់ដូច្នេះគាត់មិនដែលលើកឡើងអំពីអង្គហេតុនៃការប្រព្រឹត្តទៅរបស់បុគ្គលដែលជាប់កាតព្វកិច្ចតុលាការទេការបើកសវនាការរបស់តុលាការលើសំណុំរឿងចោទប្រកាន់មកលើអ្នកស្រីទេវនីនៅព្រឹកថ្ងៃទី14កក្កដាក៏មានសកម្មជនដីធ្លីជាង 30នាក់បានលើកគ្នាទៅគាំទ្រអ្នកស្រីទេវនីនៅខាងមុខតុលាការ អ្នកគាំទ្រទាំងនេះបានស្រែកជាតុលាការនៅខាងក្រៅរបងតុលាការថាគ្មានឧត្តមគតិប្រើប្រាស់ចំណេះវិជ្ជាដែលមានដើម្បីការពារយុត្តិធម៌ជូនពលរដ្ឋឡើយផ្ទុយទៅវិញធ្វើការកាត់ក្តីកន្លងមកអាស្រ័យដោយទឹកប្រាក់និងបញ្ជាពីអ្នកមានអំណាចគឺខ្ញុំបានឲ្យតម្លៃឯងស្ថាប័នមួយនេះគឺសរោសរោសម្រាប់ប្រជាពលរដ្ឋរងគ្រោះកន្លែងនេះកន្លែងចរចាលុយតា ចរចាលុយអ្នកណាមានលុយក៏ចរចាតែត្រូវជាប់ម៉ាត់ឆ្នាំត្រូវដាក់មួយឆ្នាំចរចាលុយកន្លែងក្រៅពីសំណុំរឿងប្តឹងដោយស្ត្រីបង្កក់ដូចគ្នាអ្នកស្រីទេវនីដែលអាជ្ញាធរចាប់ឃុំខ្លួននៅពន្ធនាគារព្រៃសរចាត់តាំងពីថ្ងៃទី14ខែសីហាឆ្នាំ2006គឺត្រូវបានតុលាការសម្រេចផ្តន្ទាទោសដាក់ពន្ធនាគារចំនួន2ឆ្នាំកន្លះកាលពីខែកុម្ភៈឆ្នាំ2007មួយករណីម្ដងហើយពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោស
លើកងសន្តិសុខសំណាប់ធ្នាប់សាលាខណ្ឌដូនពេញដែលប្រព្រឹត្តនៅក្បែរផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី13មិថុនាឆ្នាំ2013ការសម្ដែងបដន្តាទោសអ្នកស្រីទេវវណ្ណីលើកនោះត្រូវបានអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បញ្ជាក់ថាពុំមានភស្តុតាងគួរឲ្យជឿជាក់ត្រូវបានបង្ហាញនៅពេលជំនុំជម្រះឡើយហើយតុលាការថែមទាំងបដិសេធមិនស្ដាប់សក្ខីកម្មពីសាក្សីដែលបានអះអាងថាអ្នកស្រីទេវវ
ដែលមានការប្រើប្រាស់តុលាការដាក់ទោសលើអ្នកការពារសិទ្ធិមនុស្សអ្នកសម្ដែងមតិនិងត្រូវគោរពសិទ្ធិមូលដ្ឋាននៃការប្រមូលផ្ដុំដោយសន្តិវិធីរបស់ពលរដ្ឋខ្ញុំរីវិញ្ញូអាស៊ីសេរីភ្នំពេញ លោកនាយកទីមេត្រីនៅពេលនេះពលរដ្ឋរស់នៅអគារបូរដេញ96%បានចែកចេញពីអគារបូរដេញហើយក្រោយលោកបន្ទប់របស់ខ្លួនក្នុងតម្លៃ1400ដុល្លារក្នុងមួយម៉ែត្រការ៉េតាមការកំណត់របស់រដ្ឋមន្ត្រីក្រសួងដែនដីលោកជាសភារានៅពេលនេះស្ថានភាពអគារបូរដេញស្ទើរទាំងស្រុងត្រូវបិទទ្វារចោលហើយបន្ទប់នីមួយៗដែលពលរដ្ឋធ្លាប់រស់នៅបន្សល់ត្រឹមរបស់របរប្រើប្រាស់ប្រចាំថ្ងៃតិចតួចនិងគំនរសំរាមប៉ុណ្ណោះ យ៉ាងណាក៏ដោយចុះមានម្ចាស់បន្ទប់ចំនួន7គ្រួសារដែលអាជ្ញាធរទទួលស្គាល់មិនទាន់សម្រេចចាត់ចែងនៅឡើយទេហើយពលរដ្ឋ4គ្រួសារទៀតដែលកំពុងរស់នៅលើដីចំណីផ្លូវក៏មិនទាន់សម្រេចចាត់ចែងដែរជំហររបស់ក្រុមពលរដ្ឋទាំងនេះស្រាវជ្រាវពេលគ្រួសារដែនដីប្រកាសថានឹងវាយកំទេចអាគារចំណាស់ប្រមាណ50មួនឆ្នាំនេះចោលនៅថ្ងៃទី17ខែកក្កដាខាងមុខនេះបាទលោកប្រៃជឿរយោព័ត៌មាននៅវិស័យដែលបានតាមដានរឿងនេះទទួលមានសេចក្ត
ដែលមានសកម្មជនដីធ្លីជាង3បាលការគៀបបូឌីងនៅពេលនេះបាទសុជិនបាទការគៀបបូឌីងដែលមានប្រមួយប្រឡោះហើយមានវ័យចំណាស់ដែលសពថ្ងៃពីមុនមកមានប្រជាពលរដ្ឋនៅពេលនេះខុសប្លែកមែនតើគឺស្ងាត់ជាងងុំមានពលរដ្ឋតិចណាស់ដែលបានរស់នៅហើយបន្ទប់ភិជាច្រើនស្ទើរតែទាំងអស់គឺបានបិទទ្វារចោលបន្សល់នៅបរិបោះប្រើប្រាស់តិចតួចមានច្រាស់ដល់ថ្មីឬក៏ខោអាវសម្លៀកបំពាក់រូបថត ហើយបន្ទប់ផ្សេងទៀតគឺត្រូវបានមានកំណត់សម្រាប់រីប៉ាយពេញនឹងតែម្ដងបាទហើយមានក្លិនស្អុយទៀតបាទគួរឲ្យសង្កេតសង្កោចយើងលោកនេះបាទបាទសង្កេតសង្កោចណាបាតែលោកមានដឹងទេតើតាពលរដ្ឋដែលចាក់ចេញពូគាត់ទៅរស់នៅឯណាបាទអ្នកខ្លះដែលមានផ្ទៃកលាបន្ទប់ធំមានលទ្ធភាពអាចទិញផ្ទះនៅជីជីក្រុងភ្នំពេញអ្នកខ្លះទទួលបានថាវិការតិចតួចអីសម្រាប់ចិត្តទៅរស់នៅឯតាមខេត្តដែលមានសាច់ញាតិគ្រួសាររបស់ពូគាត់ដែ
ແລະដែលមានបន្ទប់ចំនួន7គ្រួសារដែលអាជ្ញាធរទទួលស្គាល់ហើយមិនទាន់ចាក់ចេញគាត់លើកហាត់ផលថាបន្ទប់គាត់តូចសមាជិកគ្រួសារគាត់ច្រើនអញ្ចឹងគាត់ពិបាកក្នុងការរស់នៅទើបគាត់ស្នើសុំឲ្យមានការផ្តល់ថវិកាបន្ថែមខ្លះដែលគាត់អាចមានលទ្ធភាពទិញផ្ទះនៅភ្នំពេញបានហើយអាចមានថវិកាបន្តិចបន្តួចដើម្បីបង្កប់របររកស៊ី ประจำไงจำนายใหญ่ปรับบุญครูซาเตียไดโรนเลอร์ได้จำนายเพลย์ไดอาญาโทวันมาตัวสกอร์ลังกอดกอมันได้จากทางการทำมันพร้อมจะเจงได้ในทางไงที่ดับผมเปิลขังมุกนั่งก่อนได้สนาโซมีนการยุกยลปีรอดทำผิดบ้างจีบเซ็คือรอดมันเตรกระทรวงนั้นได้ลูกจีสพารานั่งพอเราสำนักกอดคลามีนำต้นนำไปรู้เนื้อต่อตัวที่นับเป็นขังมุกบ้างผู้กอดมีบ้างไปเจาะพี่อารอมท้าตากาอภิวัตแบบนี้ผู้กอดโยคือยานาได้ไหม นับไปได้ยังสะสมเตะตรงเรื่องนี้เพื่อจะรันในยีบานตีแบบมัดคือสระตึกภายในตีมวยคือได้อะไรอะไรล่ะอนุสาวรีย์นี่ธรรมดากินนี่จ้าแม่นเป็นตายปุกกอดบานรูโนตังปีใบอ่ะปดหลุดมาดอลไปนี่เนี่ยคลาเหมือนบานตนาที่คือรูโนตังปีดามาเช่นกอดโนมีนอารอมสับสไดมวยมวยเทียดคือกอดสไดมัดเพะเนี่ยจิตคางว่าปุกกอดไดรูโนจุ่มเคลียงไงแล้วนับไปแล้วนั่นคือใบเคลียร์อารมณ์เคยในสาเกตเอาเรื่องดิ้งครูในเชิงบ้าน ดูลูกบ้านชีเรียบให้ทาโปรดนั่นคือมูจำนวนน่ะมันตอนจ่ายแจ้งจีจอมมาสนองจำพวกปัญหาในตาอัญญาโทในเนื้ออันวัดแผนการนั้นตัวมีนจำไล่แบบนั้นได้บ้าง เยอะมากนะสะสู้เตะตรงกันนี้จะตือเนี่ยน้องเพียกระทรวงนั้นในลูกสิงห์โลดทาอัญญาโทมันมีไอ้ปัญไทยดิเตตบัดไอ้ ผมก้าวสมบูรณ์เปรียร้อยกิโลโปรมจังมาสันอ้อยปุกกอดต้องคลายเงียบเสียงเตี้ยต่อว่าเตรียมเตี้ยน้ำมวยบัดสันบกโกลอ้อยเนี่ยต่างอ้อนั่งเวียกข้อต้นนังโกลกาเดบันแบบบานเฟื่อจมูกเนี่ยเสียงเตี้ยบานเติมเกมันปลาลอยไทม์ตีบานอ่ะคนในลูกปลายเจดบานทีกาปีกาบิวัดจงกรอยเนี่ยเกี่ยบดิ้งเนอร์เป็นนิสสมมติทางมันติ๊กเตะเกือบปอดมีนักเขียนตัวบานปีเหมือนไตรประจำการเนาะเกี่ยบดิ้งเนอร์ไงไอไงตีดับปรามนั่งอัญญาท่อนั่ง
ដើម្បីការពារសុខភាពខ្លាចមានអ្នកចូលទៅអាចមានប៉ះពាល់សុខភាពអីហ្នឹងនេះជាព័ត៌មានដែលខ្ញុំទទួលបានចុងក្រោយបាទអរគុណសូមជម្រាបលោកបាទត្រឹមប៉ុណ្ណេះអរគុណជម្រាបលីលោកនេះគិតទីមិត្តឯកដីនៃការពិខែស្ទឹងត្រែងនៅវិញបាននៅដឹងថាពលរដ្ឋមិនព្រមទទួលយកសំណងពីក្រុមហ៊ុនសាងសង់ទំនប់វារីអគ្គិសនីសេសានក្រុងពីទេពលរដ្ឋដែលរស់នៅឃុំក្បាលរមៀសនិងឃុំស្រែគោស្រុកសេសាន ជាមួយរដ្ឋក្រសួងអន្តរជាតិថាអាញាធម៌មិនបានយកចិត្តទុកដាក់ផ្ដល់សេវាសាធារណៈដល់ពលរដ្ឋនៅទីនិងហាក់ដូចជាចាត់ទុកថាពលរដ្ឋជាសត្រូវនៃការអភិវឌ្ឍបាទលោកម៉ែនទិធីរាយការណ៍ជុំវិញរឿងនេះប្រជាពលរដ្ឋរស់នៅក្នុងខេត្តស្គរនិងខេត្តក្បាលរមៀសជាមួយរដ្ឋក្រសួងនៅតែប្រកាន់ចំហមិនព្រមចាក់ចេញពីភូមិកំណើតបើទោះបីជាអាញាធម៌ខេត្តនិងក្រុមហ៊ុននៅតែប្រកាន់គោលការណ៍អនុវត្តគម្រោងបិទពេលទឹ
ដែលបានញ៉ាថោរដ្ឋបាលយកចិត្តទុកដាក់ក្នុងការផ្ដល់សេវាសាធារណៈនោះទេហើយញ៉ាថោខេតនៅតែព្យាយាមពន្យល់ឲ្យពួកគាត់យល់ពីសារៈប្រយោជន៍នៃគម្រោងវិរៈអគ្គិសនីលោកស្រីមើលឃើញថាពលរដ្ឋដែលប្រឹងទទួលសំណងទៅតាំងទីលំនៅថ្មីកំពុងប្រឈមវិបត្តិសេដ្ឋកិច្ចដូចជាអន្ទងទឹកគ្មានគុណភាពដីកសិកម្មកន្លែងខ្លះមិនអាចបង្កបង្កើនផលបាននិងការចិញ្ចឹមសត្វបែបប្រពៃណីត្រូវបានបាត់បង់ជាដើមបញ្ហានេះហើយនាំ
ពីវាប្របាក់គោក្បីបរិបាលមិនព្រមចាក់ចេញពីភូមិកំណាត់រស់នៅខុំស្រែកកលោកវ៉ាន់អូនវ័យ40ឆ្នាំឲ្យដឹងថាអាញាធរខេតបានដោះបង្គោលស្វាទ្រស័ព្ទចេញពីខុំស្រែកកនិងខុំកបារមីតាំងពីឆ្នាំ2006និងព្យាយាមរុះរើស្ពានស្រែកពកការពីពេលថ្មីៗនេះដើម្បីដាក់បន្ទុកបន្ថែមទៀតក្នុងការចំណាយថ្លៃធ្វើដំណើរនិងពេលវេលារបស់ពួកគាត់ លោកចាត់ទុកបញ្ហានេះថាជាការដាក់សម្ពាធឲ្យអ្នកភូមិប្រឹងទទួលយកសំណងពីក្រុមហ៊ុនទឹកលិចគឺពួកខ្ញុំអាចថាគិតតាមទឹកលិចបើទឹកអត់លិចទេពីឆ្នាំ18តទៅខ្ញុំនឹងទាមទារឲ្យមានគ្រូបង្រៀនឲ្យគាត់ធ្វើមន្ទីរពេទ្យអញ្ចឹងទៅឲ្យមានសាលារៀនឲ្យក្មេងជំនាន់ក្រោយបានរៀនទីព្រោះកន្លែងហ្នឹងគឺជាវាជាស្រុកខ្មែរមួយដែរអត់មែនស្រុកក្រៅទេ លិខិតចុះថ្ងៃទី5ខែមិថុនាឆ្នាំ2012របស់ក្រុមហ៊ុនវិរិយអគ្គិសនីសេសានក្រំ2ឲ្យដឹងថាបើក្រុមហ៊ុនបិទទ្វារទឹកសាឡបងនៅពាក់កណ្ដាលខែកក្កដាឆ្នាំ2012កម្រិតទឹកនឹងកើនឡើងជិត12ម៉ែត្របណ្ដាលឲ្យលិចលង់ភូមិក្បាលរមៀងនិងភូមិស្រែកកើចាក្រុមហ៊ុនចាត់ទុកការបិទទ្វារទឹកសាឡបងគឺជាទិសដៅនៃការអនុវត្តគម្រោងហេតុនេះដើម្បីបញ្ជាចលាចលណាមួយទាមទារឲ្យពលរដ្ឋចាក់ចេញឲ្យបានមុនខែកក្កដ
ជាប្រព័ន្ធអញ្ញាធិការឃុំតែយ៉ាងណាលោកនឹងប្រឹងប្រែងសំណពរទៅស្ថាប័នពាក់ព័ន្ធឲ្យពន្យល់ដោះស្រាយបញ្ហានេះជូនពលរដ្ឋលោកទទួលស្គាល់ថាពលរដ្ឋដែលមិនព្រមទទួលសំណងហាក់ត្រូវបានគេរុញច្រានឲ្យខ្ទាតឆ្ងាយពីការយកចិត្តទុកដាក់ផ្ដល់សេវាសាធារណៈរបស់រដ្ឋាភិបាលហើយកន្លងទៅអ្នកភូមិត្រូវបានគេគាបសង្កត់ដោយប្រយោលដូចជាការដកបង្គោលទូរស័ព្ទចេញពីតំបន់នោះនិងការរុះរើស្ពានខ្សែពក អ្នកដែលតវ៉ាទាំងអស់នឹងយើងមកពិចារណាដើម្បីឲ្យលោកលោកមុនណាដល់ស្អីយើងមិនកំចាត់ទុកគ្នាការរើអើងគ្នាអត់ត្រូវទេពីអ្នកសោកខែទាំងអស់គឺតាមមានការរើអើងចំពោះជាបរិបទដែលនៅសល់សល់កសិករសាក៏ដូចជាក្រុមមកជាកណ្ដាលនៅបានយកមកប៉ុនរើអើងដែរមន្ត្រីសម្រស់សម្រួលសមាគមអាតហុកខេត្តស្ទឹងត្រែងលោកហូសំអុលយល់ថាអាញាធរពាក់ព័ន្ធនឹងក្រុមហ៊ុនគូតែសិក្សាពីសក្តានុពលនៅតំបន់នោះឡើងវិញ ថាតើពលរដ្ឋអាចទៅតាំងទីលំនៅបានឬយ៉ាងណាជាពិសេសអាញាធរខេត្តនិងក្រុមហ៊ុនគួរទទួលយកការសំណូមពររបស់ពួកគាត់មកដោះស្រាយលោកថាបើពលរដ្ឋមិនត្រឹមទទួលយកគោលនយោបាយសំណងពីរដ្ឋាភិបាលនិងក្រុមហ៊ុនសូមអាញាធរពាក់ព័ន្ធកុំចាត់ពួកគាត់ជាសត្រូវនៃការអភិវឌ្ឍនិងព្យាយាមដោះស្រាយបញ្ហាប្រឈមដោយយុត្តិធម៌ អាញាគ្រូឃើញដូចជាមានការរើអើងទៅនឹងពួកគាត់យើងឃើញដូចជាចង់ថាចងកំហឹងនេះណាដោយសារពួកគាត់មិនព្រមចាក់ចេញពីតំបន់អីហ្នឹងប៉ុន្តែនៅក្នុងនាមអាញាគ្រូគាត់អត់គួរធ្វើអញ្ចឹងទេគួរតែផ្ដល់សិទ្ធិឲ្យគាត់ណាប្រធានអង្គការសម្ព័ន្ធករណីភាពសង្គមកម្ពុជាលោកសនជ័យមើលឃើញថាពលរដ្ឋគ្រប់រូបមានសិទ្ធិទទួលបានសេវាសាធារណៈស្មើស្មើគ្នាដោយពុំមានការរើអើង លោកមើលឃើញថាពលរដ្ឋដែលបដិសេធមិនព្រមទទួលសំណងហាក់ត្រូវបានគេទាញឆ្ងាយពាក់ព័ន្ធការផ្តល់សេវាសាធារណៈពីរដ្ឋាភិបាលដូចជាសេវាសុខភាពសេវាអប់រំនិងហេដ្ឋារចនាសម្ព័ន្ធជាដើម
ក៏វាប៉ះពាល់ដល់សុខភាពរបស់ប្រជាជនមូលដ្ឋានដែរហើយគោលនយោបាយសហជីពមួយចំនួនដែលតកតងជាមួយនឹងការលើកកម្ពស់សិទ្ធិពលរដ្ឋក៏ដូចជាការលើកកម្ពស់ផ្នែកក្រៅហ្នឹងក៏វាមានផលប៉ះពាល់ធ្ងន់ធ្ងរដែររហូតមកទល់ពេលនេះទំនប់វារីអគ្គិសនីសេសានក្រំ២ត្រូវបានក្រុមហ៊ុនសាំងសុងជិតរួចរាល់ហើយនិងបានឲ្យដំណើរការទូបិនទី១នៅពាក់កណ្ដាលខេត្តកក្ដាឆ្នាំ២០១៧ខ្ញុំម៉ែនសុធីអាស៊ីសេរីពីខុំ
ដែលបានចូលរួមក្នុងការប្រជុំនៅថ្ងៃនេះ បាននយោបាយថ្ងៃសុកនេះនីតិវិធីការអ្នកស្រាវជ្រាវអាស៊ីសេរីមានកិច្ចពិភាក្សាជុំវិញប្រធានបទភាពប្រជុំរបស់អ្នកភូមិពីការបិទទ្វារទឹកសាឡបងនៃក្រុមហ៊ុនវិរិយអគ្គិសនីទេតាងក្រុងពីរក្នុងខេត្តស្ទឹងត្រែងលោកនាងអាចចូលរួមផ្ដល់យោបល់ឬសួរវាគ្មិនកិត្តិយសរបស់នីតិយើងនៅផ្ទាល់តាមរយៈលេខទូរស័ព្ទ Facebook““     បាទកម្មវិធីនេះសម្រាប់សម្រួលដោយអ្នកស្រីខែសំណងដូចតទៅវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរី ខ្ញុំខែសុណងសូមជម្រាបសួរលោកនាងដែលកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីនិងអ្នកដែលទស្សនាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីតាមទំព័រ Facebook ចាននៅក្នុងបន្ទប់ផ្សាយសម្លេងវិទ្យុអាស៊ីសេរីនៅពេលនេះយើងមានភ្ញៀវពីររូបដែលគាត់អញ្ជើញចូលរួមមកពីសហគមន៍តែម្ដងគឺមានកញ្ញាជឿនស្រីមុំកញ្ញាជាយុវជនជនជាតិដើមភាគតិចភ្នំមកពីភូមិក្បាលរមាសខេត្តស្ទឹងត្រែងមានសួរកញ្ញាចាចាជម្រាបសួរបងចាហើយក៏មានភ្ញៀវរូបទៀតគឺមកពីសហគមន៍ដែរលោកហ្វុតខឿនលោកជាសហគមន៍ស្រែកនៅមកពីខាងទំនប់សេសានក្រុងពីរដែរមានសួរលោកបាទសូមជម្រាបសួរ ចាលោកនាងជាទីមេត្រីទៅជាប្រវត្តិនៅឃុំស្រែកនិងឃុំក្បាលរមាសនៅស្រុកសេសានខេត្ត ស្ទឹងត្រែងនឹងគឺថាចង់ឲ្យក្រុមហ៊ុនសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោមពីពញាការបិទទ្វារទឹកសាឡបងឲ្យការដែលយើងលើកមកចែកនេះគឺដោយសារតែគេបំរុងនឹងបិទទ្វារទឹកនឹងថ្ងៃ15កក្កដាគឺថ្ងៃស្អែកនេះតែម្ដងគឺបិទរយៈពេល1ខែរហូតដល់ថ្ងៃទី15ខែសីហាដើម្បីបញ្ហានេះគឺថាប្រជាពលរដ្ឋមានការព្រួយបារម្ភអំពីការជញ្ជ
ហើយនៅផ្ទះនៅភូមិថ្មីដែលអាជ្ញាធរខេត្តរៀបចំឲ្យនោះទេចាហើយបើសរុបជាចំនួនមនុស្សវិញមានប្រជាពលរដ្ឋប្រមាណជាជាង700នាក់ចាហើយ អ្នកភូមិទាំងនេះគាត់បានថ្លែងថាពួកគាត់នឹងចង់ឲ្យចង់បានដីនៅសហគមន៍ក្បែរភូមិចាស់របស់គាត់នឹងសូមឲ្យរដ្ឋាភិបាលអភិវឌ្ឍនៅនឹងកន្លែងប៉ុន្តែព័ត៌មានលម្អិតជាក់ស្ដែងតទៅទៀតនោះយើងនឹងជជែកគ្នាបន្តិចទៀតហើយមុននឹងចាប់ដើមការពិភាក្សានេះគឺនឹងខ្ញុំសូមភ្ជាប់ទូរស័ព្ទទៅអ្នករាយការណ៍ព័ត៌មានរបស់យើងមួយរូបសិនគឺលោកម៉ែនចន្ទធីដែលលោកបានចុះទៅដល់សហគមន៍សូមតើអើគឺលោកម៉ែនសុធីដែលលោក
Alo, chị Miệng Xúa. Chàng chàng phải chị đạch là hai môn nhóm nâng chi dương mà chụp từ lục mạng sử thi mà đoàn tiết. Phần tay xong nghĩa mà chạy chạy tại mà đoàn này xa tại dương có miền kháng xã cung nơi quê không tục xài nên toàn chàng xong bắt đầu cả này từ môn kê tại đó là lục phụt khuyến ta lục hát ấy bàn chiều bà rọt có đôi chiều xã cung nâng chàng ai xa bàn tẹp bòn hay nâng cọng hôn nâng bình dìa phê này ca bất thuyê từ nục tật nâng chàng. บ่าสมจุมเรียบสัวเนี่ยวิชูเซซไรเตียงเนี่ยสดับเตียงอ๊อกนี่บ่าการปุ่มออยปุ่มเยียเป้นั่นคือมันตัวนาเรียบจอมกลายตีตัวสวัสดิ์เพียบโดยเตรมเตาเตนอะไรโนมันตัวนาเรียบจอมตีตัวสวัสดิ์เพียบโดยซาการมันตัวนาเรียบจอมคืออันยาโทกับบ้านสอบสายโดยท่ากดมอโจมอบสอบสายเนื้อไงตีปุ่มบุญไงตีปุ่มมันนั่งไงไงมันยังพลิกไปได้ ท่านบางงานตีผมบ่นคืองานตีดอกมวยดอกปีเป็นยังไงแต่สารจังยังน้องใครนั่งจ้ะนั่งน้องกระดาษกระดาษไงนี่จ้ะแต่เป็นจังยังเรียบจอมตอนนี้จ้ะการเรียบจอมเวรวันอาสมเรียดาแต่คนโรเจียมันเซ็นเซ็งไอ้เวรมันอาจเรียบจอมบานตอนบานในฐานะทอต้องชูดำนังรับเจ็บรอดนั่งเลื่อนไปจ้ะบ่าจูนเลื่อนไปกุดจูน จูนเลื่อนไปแต่ซาแต่การจูนเลื่อนนั่นคือกวาดบานเกิดกูปีศกตกบริบบพิจิตรรอดได้รวมในขนมสหกรมได้กวาดมันโปร่งจัดจริงนั่งจ้านั่งจ้าให้ปัญหาได้ของรุ่งการบัดที่ตุนุตตะนักไทยสายทั้งตาคางสหกรมเรียนการปลุกบารมอมปีสถานอภิบการประชุมการลิลงหรือก่อหานิเพย์ปะปอนสัตว์อภิบไปแบบนั้นใช่ มาเจอธรรมดากาลิกลงคือบเกตบัดแมนเตนเนอร์ไทยไซน์นั่นคือเธอลิกลงเจอธรรมดาเจอกำหนดขยมกระโดดเจอรวมเจียงสหกรมกวาดเยียเป็นกับลองมอคือกวาดทรอบลิกเจริเรมอเจียธรรมดาเจียตึกลิกแต่ยังลิกกาได้ตึกตกตึกเวียอาเปรียเป็นแมนเทอร์มักไทยเตอร์ปรับเปิดไทยเตอร์กลาแค่ที่คือ อยู่ชั่งนำรอบสักชั่งนำเลยเราเป็นจังยังจำมือลัดตะเพียบตึกโดยท่าจำมือตึกนึงอาจเลื่อนตรมนาจำเลียมอดอลตรมนาอาจพดตึกหนึ่งดาตึกหนึ่งเวียเวียอาจเพียดอนเวียวิจิตรดอกจิตรดอนนาคือยังเถื่อเฟือรุ่งเนื้อบันดอกสันสันนั่ง จ้าสมองคนเช่าหนุ่มฝึกขึ้นแล้วสมเหตุการณ์เช่นเชื่อในสมองเป็นเหมือนดองขณะมีนการปลุกบารมีไม่จมพัวสถานเพียบนั่งตำแหน่งในกาบัดเตรียมตำหนุกตึกในไทยสายนึงจะให้กระทานึงมีนการประชมการหลีกลงหรือก่อหานิเพย์ยังไม่จะดับพุ่งทานหรือเปล่ายืนจ้าใช่เชื่อตะบงยังหนึ่งยังสมจมเรียบส่วนในกระปงตามด้านวิชุสเลตอ๋อเนี่ย ตั้งเนี่ยตามตามในขนมบันไดสกุลเฟสบุ๊กขนมเลี้ยมยำจียุจนมาเนี่ยในกระปงตาเกย์ผลเล็กนั้นเมียนการบารมีคลังตีมุ้ยสวัสดิ์เพียบอายุชีวิตหรือมั้งปัจจัยประวัตินั้นปีปีเมาส์ซ้อมเพลียก็เลยจีตรอบสมัติแต่เตอร์แต่เตอร์นั้นผลเล็กในไทยคำบุกนั้นปีปีเมาส์สับเทียบ สัตว์ใดเกในปกติกระปงใจจริงจังนั้นก็เตรรองกรุณาการผลิตต่างๆให้มุ้ยเป็นเตี้ยการจูนลำดังคอนกอดนั้นกอดอัดยูธาอัดไฟยูปีกอะไรนั่งถาดเจียงกูแต่ปลาลำดังเตยกอดประมาณทั้งไงให้จูนลำดังเวียจิตปอมเวียนั่งเวียเวียกรบจูงจูโรยแต่เลอะเตยไว้ได้ปกติตุบมาในเดิมใช่ก็ตอนเวียนจังไงก็จะประดามจูนลำดังเพลี้ย ให้เอาไปเจี๊ยบรอดนั่งอ่านอวบไหนตอนมันตอนมันดังไง
tập khánh ní cứ chia cả chun đằng pì thân ạ khai chẳng mong chà phục miên đầm rơi ấy bị môn mau khả tê bị môn mau quật ập miên chun đầm nâng ấy chẳng ấy quật chun biết quật thơ hay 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 đầm rơi nhom sôm chia đầm rơi nâng tìm mũi đó tha nhà thô để tiệm phòn nâng có tha mà đong tha chơi mà đong tha cho mà đong tha ở thờ tục nơi địa phềประมาณ khe mụn rồi hôn mau bây giờ mà rồi hôn đong thẹt đong khe khe cả cả đà ngày tì đập ram sai nừng tập bên chăng đại cốt miền tây sang chăng đừng vô mùi ná chè liệt đập bên mau bậc ca men tên bậc ca nơi khe cả cả đà sang bị con đầm bờ đập ngày đập ram nừng anh nói về chuyện bảo tàng ông về mặt ăn ở sau này tham tha quát mình đừng bật nữa ngày nào quát mình đừng bấm rong đừng bấm non đừng thôi ngày nào tập về quát từ từ phun thay tam ở chuyện bảo quát từ chung mùi quát nơi chỉ ngoài nhà thổ khai sơ cơ tha năm này mình bàn bật tề năm tỷ pon đập bấm bay bàn bật tụt nục tập về chương chuyện bảo tàng đô tha sờ lang cang mình đừng vô sầm đầy mùi na mà bận chuyện bật bọc cọt chừng chà mùi vinh tiết nhưng có miền sầm núi đã tha lưu tha và chia bờ rót nâng quạt xú ruộng nở lứ tì tăng phum than chà phải tự bật miền ca bật tụm nục nâng hay ai nâng miền ca lị đông cả đó cho ta tận tâm được khiến nâng ta ở nhà thô miền bán triêm nè cả nã riệp trong miền dân ca riệp trong tì tu sạt phì ao chia bờ rót đại được tê được gọi chia bờ rót bán triêm khuôn ai như vậy đó chà ពូអញ្ញាធរវិញគាត់អត់មានទេពួកអីគឺគាត់អត់ដឹងថាទីទួលសមត្ថភាពនៃប្រជាពលរដ្ឋចង់បាននឹងនៅណាឯពួកអីគាត់អត់ដឹងថាសួរប្រជាពលរដ្ឋថាប្រចុះអ្នកដែលប៉ះពាល់នឹងគាត់ចង់បានកន្លែងណាគាត់គិតថាគាត់ជាអ្នកដែលរៀបចំនៅកន្លែងថ្មីហើយគាត់ធ្វើសង់ផ្ទះនឹងជាង30ព្រះសាសម្រាប់អ្នកភូមិក្បាលរមៀតដែលគាត់នៅអត់ចាក់ចេញអញ្ចឹងទៅគាត់ធ្វើយ៉ាងម៉េច ដាក់សម្ពាធឲ្យប្រជាពលរដ្ឋចង់មិនចង់ត្រូវតែទៅរើនៅទីតាំងថ្មីប៉ុន្តែគោចំហរបស់ប្រជាពលរដ្ឋក៏អត់ចេញទេគាត់សុកចិត្តនៅកន្លែងចាស់អ្វីដែលសំខាន់គឺគាត់មានទីទួលសមត្ថភាពសុំឲ្យអ្នកដែលពាក់ព័ន្ធក៏ដូចជាអាជ្ញាធរមូលដ្ឋានហ្នឹងគិតគូរមែនតើទៅលើតំបន់ដែលគាត់ចង់បានហើយព្យាយាមធ្វើយ៉ាងណាដោះស្រាយនៅកន្លែងហ្នឹង ធ្វើឲ្យមានហេដ្ឋារចនាសម្ព័ន្ធផ្លូវសាលារៀនទីពេទ្យសេវាសុខភាពអីផ្សេងៗដូចមុនដែរហើយមួយវិញទៀតគាត់ជំហរអ្នកដែលគាត់មិនចេញហ្នឹងគាត់ចង់បាននៅកន្លែងហ្នឹងដោយសារតែកន្លែងហ្នឹងមានដីសម្រាប់ពឹងពាក់របៀបលក្ខណៈប្រពៃណីរបស់ជនជាតិអាមេរិកមានដីភ្នូដូនតាដីដែលជាចំការវល់ជុំហើយនឹងដីស្រែរបៀបលក្ខណៈប្រពៃណីតទៅពេល នៅកន្លែងភូមិថ្មីគេចាប់ផ្ដើមកំណត់ដីសម្រាប់ជនជាតិអាមេរិកចម្ពោះជនជាតិអាមេរិកកាលណាតែកំណត់ដីសម្រាប់ជនជាតិអាមេរិកវាលែងមានជាលក្ខណៈជនជាតិអាមេរិកវាខ្លាយជាបងប្អូនខ្មែរខ្មែរភាគច្រើនបាត់ហើយចាពួកអីជនជាតិអាមេរិកកាលណាប្រកាសដីជាឯកជនរៀងៗខ្លួនវានឹងបាត់បង់អត្តសញ្ញាណទាំងស្រុងចាកាលណាតែបណ្ដឹងប្រជាជន ជនជាតិអាមេរិកនៅភូមិក្បាលរមៀននឹងត្រៀបដូចជាបំបត្តិនៅអត្តសញ្ញាណជនជាតិអាមេរិកចាចាសូមអរគុណចាសូមអរគុណច្រើនចាអរគុណកញ្ញាហើយមុននឹងជជែកគ្នាបន្តទៀតប៉ុន្តែខ្ញុំសូមងាកទៅភ្ញៀវរបស់យើងមួយរូបគឺលោកមេឃមានចាលោកមេឃមានដែលលោកជាអតីតមន្ត្រីសំទោសបណ្ដាញអង្គការការពារទន្លេ3ហ្នឹងគាត់នៅនឹងទីនោះផ្ទាល់តែម្ដងលោកមេឃមានលោកនៅលើខ្ញុំ ទេឥឡូវនេះទេចាអាឡូសុំសុំចូលហើយតោដោយសារអញ្ចឹងដោយសារនៅនេះវាភ្លៀងណាចាចាលោកឥឡូវនេះលោកលឺខ្ញុំដល់លឺអាចបង្ហាញចាលោកចាឥឡូវខ្ញុំចង់ជំរាបសួរទៅលោកមេមានបន្តិចថាតើលោកយល់ឃើញយ៉ាងម៉េចដែរចំពោះគម្រោងនឹងដំណើរការនៃការបិទទ្វារទំនប់ទឹកសាឡបងនៅថ្ងៃស្អែកនេះហើយលោកអាចនិយាយជាលក្ខណៈបច្ចេកទេសបន្តិចដោយសារលោកនៅទីនោះផ្ទាល់ស្ថានភាពប្រជាពលរដ្ឋនៅខាងផ្នែកទឹកខាងលើនឹងតើអាចន
ជួយពយលបន្តិចមកឬថាទូបិនទឹកដែលមានដប់ហ្នឹងគេនឹងបាត់មួយនៅថ្ងៃស្អែកហ្នឹងតើល្បឿនទឹកហ្នឹងអាចមកលឿនឬក៏យ៉ាងម៉េចដែរចា៎បាទជាបឋមសូមអរគុណដល់អ្នករៀបចំកម្មវិធីហើយក៏សូមអរគុណចំពោះអ្នកដែលតាមដានស្ដាប់នៅព័ត៌មាននៃការផ្សាយផ្ទាល់របស់វិទ្យុអសីស្រីនៅថ្ងៃនេះ ហើយក៏សូមអរគុណចំពោះវាគ្មិនយើងទាំងពីររូបដែលតំណាងឲ្យសហគមន៍ទាំងពីរឃុំបាទសហគមន៍ក្នុងឃុំបារមីបាទអាចជាពិសេសចំពោះលោកពុតខឿនជាមួយនឹងកញ្ញាស្រីមុំចា៎មានសួរសូមអរគុណសូមជម្រាបសួរចា៎អាចជាកាត់អ្វីដែលខ្ញុំបានតាមដានអស់រយៈកាលជាយូរឆ្នាំមកខ្ញុំឃើញថា នៅក្នុងតំបន់ទាំងពីរបើយើងផ្អែកទៅលើលក្ខណៈភូមិសាស្ត្រឬក៏មានកម្រិតកម្ពស់នៃទីដីណាបាទយើងឃើញថានៅក្នុងតំបន់ប្រែកោវាហាក់ដូចជាមានកម្ពស់ខ្ពស់ជាងនៅក្នុងតំបន់បារមីមានន័យថា ទន្លេសេសានទន្លេសែពកមានលក្ខណៈយ៉ាងពោះវាខុសគ្នាបាទហើយប្រសិនណាបើទំនប់បានបិទទឹកបិទទ្វារទឹកចំនួន11នឹងទ្វារទាំងអស់ណាប្រសិនណាជាទំនប់រីអគ្គិសនីសេសានក្រំពីត្រូវបានបិទទាំងអស់នៃទ្វារទឹកហើយបង្កើនទ្វារទឹកឲ្យតាមឡើងដល់កម្រិត 72 ម៉ែត្រមានន័យថានៅក្នុងតំបន់ក្រែកគោវាអាចលេចនៅផ្ទៃដីទំនាបមួយចំនួននៅក្នុងផ្ទៃដីស្រែមានន័យថាផ្ទៃដីមួយចំនួនដែលមានលក្ខណៈទាបទាបក៏ដូចជានៅក្នុងតំបន់ដែលជាប់នឹងមាត់អូរគឺវាអាចលេចនៅចំនួនមួយចំនួនគឺមានរយៈកម្ពស់វាពោះជាង បាទហើយផ្ទៃនៅក្នុងតំបន់បារមាសជាពិសេសគឺនៅក្នុងតំបន់ផ្ទៃទំនាបហ្នឹងបើសិនណាជាយើងប្រៀបធៀបនៅក្នុងតំបន់មាត់ទន្លេវាជាប់មាត់ទន្លេគឺរយៈកម្ពស់នៃ72ម៉ែត្រគឺនៅឋិតនៅខាងមុខវត្តបាទខាងមុខតាមគោតាមគេហៅថាច្រាំ ว่านั้นมุกตามโพนั้นมันติดมีจุดหมายท้ายที่ตบเชียงไม้หรือก็มาไพ่ไม้นั้นในคำมุกตามโพนั้นคือมีระยะกำปูแต่บานแต่กรมพุนศึกษามีจุดหมายให้ตบโพไปทางนั้นบานต่อมโกตกเฮยมีในท่าตักนั้นเบียร์ศาสนาเจียทัดนักนุยยะกำปูไปนั้นคือตักนั้นคือมันกำปูจัดสตีไม้ ដែលធ្វើទឹកបិទទាំងអស់ហ្នឹងគឺมันបានតែលិចដល់ដើមពោធិ៍ផងបាទមានតែមកដើមពោធិ៍ឬក៏មកជួមាត់ទន្លេហ្នឹងវាលិចវាមានដែរចា៎ហើយបាទបើសិនណាជាយើងប្រៀបធៀបទៅនឹងតំបន់ដីស្រែនៅក្នុងស្រោយនៃភូមិក្បាលរមៀងហ្នឹងគឺមានដីស្រែមួយចំនួនអាចលិចបាទប៉ុន្តែលក្ខណៈបែបនេះគឺវាស្ថិតនៅក្នុងលក្ខណៈដែលបិទក្នុងលក្ខណៈធម្មតា คือมีในท่าเปิดตึกนั่งเวียโฮเมาส์เวียเนี่ยขณะพอมาเชียดแต่มันกลมหอบว่านั่งแต่มันหอบซอยพอมาจังอาจนั่งเล็กซึมซ้ำซ้ำจ้าบ่าเวียปัตตนุปนั่งเวียบัดจังเวียตักจังอ้อตื้อคือมีในท่าตักนั่งเวียอาจนั่งเชียดเนี่ยขณะซึมซ้ำจ้าเวียอาจปลาปลาเปลือกปีปีผมใบเมาส์ก็ดอกเมาส์หรือก็ดอกเมาส์จีน คืออาจทำระยะเต็มหมดไปบนมองเช่นบัตรนาเจี๊ยบในขังลื้อเวียนมันเวียนเปลี่ยนออกเต้ยังในขังกล้องก็เวียนล้างสุดซ้ำซ้ำจังได้บ่าไอออกการในตาจมีโก้กับไปหรือก็ไอไอตอบสมัติไอที่เวียนไอมันมีออกการเฉลิมสำหรับสระผมอ่ะจ้าโก้อันนี้จังยีทำในขังลื้อในอ่างตบตึก លក្ខណៈបច្ចេកទេសនៅក្នុងការបិទទ្វារទឹកគឺផ្នែកខាងលើនៃអាងទឹកទឹកវាទឹកនោះវាអាចឡើងជាលក្ខណៈសំសំវាមិនមានលក្ខណៈដូចផ្នែកខាងក្រោមទេបើផ្នែកខាងក្រោមឧបមាថាបើសិនណាជាទំនប់នោះគេបើកទ្វារទឹកទាំងអស់ដោយកំហុកឬមួយក៏គេ
tập chỉnh đốn nó phải khẳng lưu khám kệ bao chìa tập tầm ổ tư cho chẳng tới với cái ai à tập khẳng tráo về hồ lướn á chà và tập về miền sử dạng của việc phố hay về hồ lướn tới việc bọc tập này khẳng tráo chẳng tập này khẳng tráo về ai hồ lướn nhưng tới về tập chỉnh đốn có việc lướn này chà lộp anh dây sở rộp sạc đây mà miền này thà ai nâng và chìa bọt nâng rộng đọc luôn tờ tí tuôn sạc hiệp toàn mà miền này thà nâng cầm hốc quạt ách nâng trở rộng cổ đại xa thà ca lệnh lông nâng tê chà nơi không lẽ tạm bạc lý vì dương ách chạy chân chỉ tì vì dương ách cực tờ lơ bì chùm nạch xây nghỉ bì chùm nạch nâng cư tì mũi sẽ tôn tờ nâng sắc chìa nạ sẽ tôn tờ nâng bạch chìa bò rốt sẽ tôn nẹ đè ách tà miên chì vật á nà chà thì ách chùm liếc luôn bàn trọc xa mắt mùi chùm nôn thì ách rô rơi bàn tờ xa phê vỉ lý này cầm nàn thiệt tập nó về sao nàn dư ta thì mình men làm đòi cũng học về và ấy còn tái khu ở sau tái bờ sân này chỉ phải chỉ phải rót còn lục phơi sai phơi chấm ca năm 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 ấy nó không nằm bon về tầm nhiệt mùi chấm nuôn nó cứ bị ai chạy thì phải chả và ấy trong mình trong của nó việc lấy chạy dương mình ai chọn từ tung trên bán này จ้าจ้าจะพูดโกกับใบเอ๊ยยังอาจจะอาจจะอาจประทับเปรียบบานจะพูดการบัตรเสียตักนั้นนะจ้าจ้าไอ้บัตรสนาจีนักลงการในแต่เสียตักอย่างอ้อเรื่องบานพัดจะพูดคุ้มบารมีมวยคือมีอาคลายจะจีบก็มุ่งจมูกอุทยานโดยตีตัวสวัสดิ์เทียบแต่ไปเชียร์ประโยชน์ยืนลง คำเปล่งแปลงก็เรียกจอมกระทาตีนู้เวียนมันเล็กนั่นนะจ้าคือวิอาจหนึ่งคลายตะกี้ก็รื้อมือก่อวิอาจคลายตะกี้ตำบลมือแดงเล็กตะกอดตั้งแต่เจ็ดจุ่มจ้าสมองคนสั้นหลุมมีเมียนจะพัวกาไปเยอะนี่โลกเลยนี่นิคชมสมเหตุเตอร์นาฬิกาบางยืนสั้นมนุษย์จะใจจะประต่อติดโลกจ้า จ้านิคชมสมชอบตู่ซับเตอร์โลกมันสุธีได้โลกบ้านจ้องเตอร์เมื่อตัดเพียบมนไงบัดเตี้ยสนุปตัดเนื้อสะกุมซอยชิมิบซัวมันสุธีมาเตี้ยซัวเนี่ยใครใครสนองบ้างจ้าสุธีไงนี่บ้านจ้องตัดดอกทีน่าคลาจ้ามาเป็นนิกรมกลางเงียในวิชาอธิบายกับบ้านจ้องเตอร์เมื่อสถานเพียบไปเชื่อประวัติอารมณ์ในกรามสายตัด ตนุบุรีพิษณุโลกคงพลุกนึกเตาะไหลที่ตั้งในการสร้างตนุบเสียสร้างกรรมปีแต่ไม่ตรงอะไรบ้างจ้าจ้าให้บ้านเคยไอ้คลาสจ้าไปคงพลุกนั่งเลยคือในกรรมการตั้งก็ยืนพูดนำมาปีบรอดในคมสายก็ในวันนี้มาเพลย์ตะขาดรอปนาทีริ้งคือเสมอวิตาตะเพียบปีบรอดตามมันเติมตัวสำนอง ที่กำลังสร้างฟังว่าจุดไอ้ที่เชียงการสับตัวสารนั่งกวาดมันเตรียมแหลกหนักมาจำนวนของการจำเลี้ยงตัวสมบัติบางก้อนด้วยก็เป็นการตีตัวสมบัติเพียบได้ในกระบายลมในทางบางก้อนนั่งในไตรบันจากปะหายเชี่ยประมาณกะโหลปีกันไรพุ่มจ่าบางก้อนจ้ะเมื่อเติมปะหายเชี่ยเชี่ยมะโหลไอ้มันง่ายที่ลมในทางในก้อนด้วยในปัจจุบันที่ให้ตีตัวสมบัติเพียบนั่นคือกวาดริดจำบอกจิตต้องใน กลายคลาคือกวาดบริจมบอกจิไวเชียบรรดาสามไวเชียบรรดาตังกับตัวเองจังโตโตชามไอตามเพลย์หนึ่งจ้าเลยนึกกวาดเฟอร์ปะดาปะดาให้ช่างเนาะจ้าตกสมบัติมาจำนวนบางคลาได้จ้าคือเชียร์ตัดเตียนมาจำนวนได้ติดตัวในลายใจให้ไปเชียร์รถมาจำนวนก่อนเลยเหมือนตอนจำเนียนเจ๊คือกวาดในโรงจำอดมือสั้นตาตาติดจับลายกลมหุ่นกลุ่มหนึ่งบัดสายเนี่ยลือตากลมหุ่นหนึ่งบัดประมังกลมไว้สายนึงตาตา กับรถตักลางกับปูนักกวาดจำมือสั้นหน่อยจังเพียบรอมาจำนวนกวาดตอนรูเดอร์วันเตอร์จังฟรองนุเตนอะไรให้ทางอาญาท้อกับบ้านไปจุนสมัติตะเก่งกับบ้านเตรียมรูเดอร์เตียนเตียนสายปอกเตียนสายปอกคือเชียร์ชอบเลยตือดับบอลน้องแต่ไม่ลองให้จ้าจ้าจังสุธีเรกามันคือถ้าบ้านบอสตังไอเรียบจำมากหลายที่ตัวสัตว์เพียบกวาดต้องเรียนครัวซามาจะดูนักกวาดบ้านเตอร์สำระเนื้อหลายที่ตัวสัตว์เพียบได้กวาดเรียบจำครูนไอเนื้อประดาประดาให้จังนะจ้าบ้านก็คือกวาดเรียบ
ອ່າຫນຶ່ງດອກຕັນນົງຈ້າໃສ່ຄືກໍຕຽມບັງການໃຫ້ຈ້າປະຊາພົນໂດຍຂ້ອຍມາບັດຈະມັນຈັ່ງຄືປະຊາພົນຫມາຍຈຳນວນຄືກໍໂດຍຈະກໍກໍຈໍາອົດເມືອອັນປີສະຖານະພິບຕະຈ້າຈ້າສຸທີ 1 ຕິດຕາຈໍາໄລຕິດຕົວສະຫວັດພິບໄດ້ຮຽບຈໍາໄດ້ອັນຍາທໍໄວ້ມີນະຈ້າມີຮຽບຈໍາຊູນປະຊາພົນອັນຕາມຕູໄລບໍ່ອັນຍາທໍທີ່ 30 ครูซาในคุมสายเกอร์นึ่งไว้ตามตะครูซาในคุมกบาลเมียนคืออันยาทอเตรียมแบบนั้นทานเสียสำบายไอ้อ๋อให้จังบัตรเชียบัตรเชียบรอดกอดเมียนปัญหาประชอมกอดอายจะรู้ในสายแต่มาลองกอดเตรียมสายแต่มาลองในไตรมาสจะสมอคุณชรันสุธีให้สุธีหนึ่งตามด้านมือสถานการณ์ในไงสายเตียนมันจังไหมจ้าหนึ่งรีการจูนลงในสนับในปอดเมียนนี่บัตรเชียบเมียนการลงอย่างนั้นหรือก็อย่างนั้นลูกสายคือถึงเมียนไตรการน้องมวยเตียนมันจังไหมจ้า จ้าจ้าอ๋อคนชั้นสุดที่ได้บ้านเพื่อสกเรริกาจมวิญปอดมีนี่จ้าจะมีเปลี่ยนบ้านสมองคนจะมีเปลี่ยนอะไรไหมจ้าลูกนนท์จิตติมิตรัยลูกนนท์กำปองแต่สดับการจิตใจผิดพิษซาแสดงปีพิบประชมระบบปีพิบรอดปีกาบัดเฟียตักสารบองในกรมหุ่นวิริยกิสเนสานกรอมปีในขัดตึงไตรจ้าแล้วนี่เนียงชมสมเนี่ยใจจิตใจจมวิญนั่งมันไตรปีข้างอันจะโอฟอร์มวิญมาดองคือโลกหกเหม่ยฮวนจ้าลูกเจี๊ยบประเทศกรรมที่ประธานในองค์การอันจะโอฟอร์มจะมีส่วนโลกเหม่ยฮวนมา
ខ្ញុំដឹងថាខាងបណ្ដុំអង្គការសង្គមស៊ីវិលដែលធ្វើការពាក់ព័ន្ធទៅនឹងការតស៊ូមតិក៏ដូចជាការឃ្លាំមើលអំពីបញ្ហានេះជូនប្រជាពលរដ្ឋនៅស្ទឹងត្រែងនេះគឺថាបាននាំគ្នាចុះទៅឃ្លាំមើលការបិទទំនប់នៅថ្ងៃស្អែកនឹងហើយពីភ្នំពេញទៅនឹងក៏ធ្វើដំណើរទៅយ៉ាងសស្រាក់ស្រាំហើយខេត្តមួយចំណុចអង្គការដែលនៅខេត្តនោះក៏បានកំពុងតែរងចាំមើលនៅលទ្ធផលថ្ងៃស្អែកនេះដែរតើខាង NGO ដោយសារលោកបានរបាយការណ៍មកហ្នឹងថាមានការសត្រូវសារកំពុងតែជំនឿហើយមានអ្នកខ្លះទៀតកំពុងរងចាំអញ្ចឹងទៅហានិភ័យវិការឡើងទៅវាមកចំពោះករណីសង្គ្រោះបន្ទាន់នេះបាទអញ្ចឹងនេះជាការព្រួយបារម្ភរបស់
ប្រទេសជាតិនៅអន្តរជាតិចា៎លោកក្រៅអំពីការចុះទៅផ្ទាល់នឹងឃើញអំពីស្ថានភាពស្អែកនោះហើយខាងអជាអបរំក៏ដូចជាអង្គការដៃគូនឹងអាចនឹងធ្វើការសម្របសម្រួលឬបញ្ហានេះក៏ដូចជាមានការយន្តការដោះស្រាយចូលរួមចំណែកនឹងការដោះស្រាយនឹងដោយរបៀបណាទៅចា៎បាទជំនាញអង្គការសង្គមស៊ីវិលដូចដែលសហគមន៍ក៏បានសំណូមពរអញ្ចឹងគឺមានន័យថាមកទល់នឹងពេលនេះជាឃើញថា ព័ត៌មានដែលទទួលបានរវាងសហគមន៍ហើយនិងព័ត៌មានដែលផ្ដល់ដោយអាជ្ញាខេត្តថាដូចជាមានការកម្លៀតគ្នាព័ត៌មានដែលទទួលបានគឺស្ងាត់ត្រីចា៎ជាសហគមន៍គាត់បានថាទទួលព័ត៌មាននឹងខ្លីពេកហើយតកតងទៅនឹងសហគមន៍ដែលមានដូចជាចំនួនដែលលោកស្រីបានជម្រាបចឹងមរយសាយសុខទីគ្រួសារហ្នឹងគឺគាត់មានចំហររបស់គាត់ថាគាត់មិនព្រមចាក់ចេញពីមិនព្រមទទួលសំណងនិងមិនព្រមចាក់ចេញពីគុំចាស់ហ្នឹងទៀត ហើយអ្វីដែលគាត់និយាយពីតាមនេះគឺគាត់ជំនាញខ្លួនគាត់ទៅទីទួលសមត្ថភាពដែលនៅជិតភូមិរបស់គាត់អញ្ចឹងតកតងទៅនឹងបញ្ហាហ្នឹងគឺមានន័យថាយើងឃើញថាស្ថានភាពនៃការដោះស្រាយរវាងឬក៏កម្លៀតព័ត៌មានហ្នឹងគឺនៅមានចំណុចមួយដែលយើងគិតថាជាបញ្ហាប្រឈមទីមួយហើយបញ្ហាប្រឈមទីពីរទៀតយើងឃើញថា ថាគុំកន្លងមកដែលយើងទទួលបានព័ត៌មានគាត់ហាក់ដូចជាលើកឡើងពីបញ្ហាតកតងនឹងថាតកតងទៅនឹងការជឿជាក់ការទុកចិត្តរវាងក្រុមហ៊ុននិងស្ថាប័នពាក់ព័ន្ធក្នុងការដោះស្រាយបញ្ហាជូនពួកគាត់ជាពិសេសគាត់ដូចគាត់លើកថាអ្វីដែលត្រៀមគឺជាអ្វីដែលគាត់មិនចង់បានដូចជាមូលដ្ឋានភូមិថ្មីនៅឆ្ងាយហើយគាត់ហាក់ដូចជានៅស្បាយតកតងទៅនឹង មិនព្រមចាក់ចេញនេះតើតើមិនមិនប្រប័យនៃវប្បធម៌របស់ពួកគាត់អញ្ចឹងចំពោះអង្គការសង្គមស៊ីវិលយើងមិនអាចមានការធ្វើឲ្យមានអតិពលណាមួយថាប្រជាជនត្រូវតែទទួលឬក៏ប្រជាជនត្រូវតែនៅទេគឺយើងធ្វើការសម្របសម្រួលធ្វើយ៉ាងណាឲ្យសហគមន៍ហើយនិងអាជ្ញាធរហើយនិងដៃគូអភិវឌ្ឍន៍ជាពិសេសក្រុមហ៊ុនទទួលបានព័ត៌មានច្បាស់លាស់ពីគ្នាទៅវិញទៅមក ហើយចូលរួមក្នុងការដោះស្រាយបញ្ហាទាំងអស់គ្នាធ្វើម៉េចទៅនីឲ្យកាពីវត្តជំនុំវិរិយគិសនីនិងកាពីវត្តផ្សេងទៀតទទួលបានជាយុទ្ធធរទទួលបានមានរន្តរជាតិហើយនឹងទទួលបានផលប្រយោជន៍ជាពិសេសសហគមន៍រងផលប៉ះពាល់ដល់ស្គាល់បាទចា៎លោកឥឡូវនេះដល់លោកមានប្រសាសន៍ថាធ្វើម៉េចដើម្បីឲ្យត្រូវគ្នានឹងតើធ្វើយ៉ាងម៉េចទៅលោកអាចឲ្យជាអនុសាសន៍ឬក៏មតិយោបល់ជុំវិញរឿងនេះបានទេតើខាងសហគមន៍នឹងគាត់គួរសម
ចាំគួរតែស្ដាប់យោបល់ទាំងសំណពរបស់ថាគុំហើយនឹងមានការវិភាសាគ្នាមានការជជែកគ្នាអញ្ចឹងមានន័យថាកន្លងមកនោះមិនមានការវិភាសាគ្នាឲ្យបានមកចាប់ឬក៏ជួបគ្នាបានញឹកញាប់ដើម្បីដឹងស្ទីបស្ទងអំពីមតិរៀងៗខ្លួនទេចា ដូចជាខ្ញុំបានលើព័ត៌មានពីដើមអញ្ចឹងមានន័យថាក៏ដោយសារកម្រិតនៃការប្រភពទទួលបានព័ត៌មានពលរដ្ឋនៃការជឿទុកចិត្តគ្នា ចុងការការពិភាក្សាទាំងអស់នោះមិនត្រូវបានខិតងាកទៅរកជាតិនៃការដោះស្រាយរួមគ្នាបានទេបាទចាចាសូមអរគុណច្រើនលោកមេងហ័នដែលបានចូលរួមចំណែកក្នុងការជជែកលើបញ្ហានេះសូមងាកទៅវិញម្ដងចាគឺថាខាងប្រជាពលរដ្ឋនឹងតាមខ្ញុំនឹង ដំណោះស្រាយសំណងដែលអាជ្ញាធរក៏ដូចជាក្រុមហ៊ុនរៀបចំជូនប្រជាពលរដ្ឋដែលទៅភូមិថ្មីនឹងគឺមានទំហំក្នុងមួយគ្រួសារនោះផ្ដាល់ដី25កូន5សម្ម៉ែត្រហើយដីស្រែនោះ5ហិកតាក្នុងមួយគ្រួសារប៉ុន្តែប្រជាពលរដ្ឋបានយើងធ្លាប់បានធ្វើសេចក្តីរាយការណ៍កន្លងមកគឺថាប្រជាពលរដ្ឋនឹងគាត់លើកឡើងថាអាចបានផ្ដាល់តាមគោលការណ៍ដែលផ្ដាល់ឲ្យនឹងទៅទៀតហើយការដែលបិទ ទំនប់ទឹកនៅថ្ងៃបិទទំនប់នៅថ្ងៃស្អែកនឹងហាក់ដូចជាការគម្រាមកំហែងដោយសារតែប្រជាពលរដ្ឋកន្លងមកគាត់ចង់រស់នៅភូមិថ្មីនឹងចង់អភិវឌ្ឍនៅភូមិថ្មីនឹងតែម្ដងប៉ុន្តែដោយសារការធ្វើទំនប់នេះមិនអាចផ្ដល់ឲ្យគាត់រស់នៅភូមិចាស់បានតើនេះជាការដាក់គំនាបប្រជាពលរដ្ឋហើយជាការដាក់សម្ពាធប្រជាពលរដ្ឋនេះការបិទទឹកនៅថ្ងៃស្អែកនឹងហើយបងអូនស្រីយល់យ៉ាងម៉េចដែរលើបញ្ហាហ្នឹងចា៎
ចំពោះបញ្ហាហ្នឹងខ្ញុំគិតថាពួកគាត់កំពុងតែដាក់កម្រៀបខ្លាំងមែនតើទីមួយការមុនសេវាអប់រំនៅថ្ងៃនៅឆ្នាំ2016គាត់ដាក់ទាំងស្រុងទាំងសេវាអប់រំសេវាសុខភាពហើយនិងទាំងផ្លូវទាំងទំនាក់ទំនងអីផ្សេងៗក៏ដូចជាសេវាទូរស័ព្ទក៏ត្រូវដាក់ទាំងអស់ពួកឯងគាត់ដាក់ อันนั้นคือជាការដាក់កម្រិតទី1រហូតដល់ពេលនេះគាត់ចាប់ដើមបិទទឹកហ្នឹងជាលើកចុងក្រោយដែលគាត់កំពុងដាក់កម្រិតខ្លាំងមែនតើអ្នកឯងចង់មិនចង់ធ្វើដល់ឬចេញហើយណាមួយវិញទៀតគាត់ពួកគាត់រើសអើងរើសអើងសម្រាប់អ្នកដែលពួកគាត់មិនចង់ចេញពួកគាត់នឹងអូនចង់ចង់សម្ដែងទាំងពួកអឺបណ្ដោសុខភាព ខាងសេវាសុខភាពហើយគ្រូបរៀននៅភូមិក្បែររមេសគេកាត់ប្រាក់ទាំងស្រុងអត់ឲ្យបរៀននេះសោះកាត់ប្រាក់នោះមិនចង់និយាយថានឹងលេខអត់មានសាលាអត់មានគ្រូបរៀនទេគាត់ឈប់បរៀនឲ្យបរៀនទៅឲ្យបរៀនភូមិថ្មីហើយថែមតាំងនិយាយឲ្យអ្នកនៅសហគមន៍គាត់ថាឲ្យបើចង់ឲ្យកូនរៀនតតទៅនៅភូមិថ្មីទៅបានរៀនហើយសេវាសុខភាពក៏ដូចគ្នាដែរហើយអ្នកគ្រូពេទ្យដែល គាត់ជាឈ្មោះជាអ្នកដែលបំរើប្រជាពលរដ្ឋហ្នឹងគាត់តែងតែរើសអើងតែពួកប្រឆាំងហើយខំមករកសេវាសុខភាពទេបើខ្លួនអាចប្រឆាំងនឹងការអភិវឌ្ឍរបស់រដ្ឋាភិបាលបើថាអញ្ចឹងមកចាអញ្ចឹងអូខេឥឡូវជាចំណុចមួយទៀតតើតោងទៅនឹងសំណងហេតុអីបានជាថាសាលាខេត្តមិនផ្ដល់តាមគោលការណ៍ដែលគេឲ្យមានជា កណ្ដីឧទាហរណ៍អីទេចំពោះប្អូនស្រីនៅសហគមន៍តោះចាសូមអរគុណចំពោះសំណួរបងសំណងហ្នឹងដូចជាគ្រូសាឧទាហរណ៍គ្រូសា5នាក់អញ្ចឹងអញ្ចឹងគ្រូសា5នាក់ប៉ុន្តែគាត់មានជីវភាពរៀងទូទាហើយគាត់មានផ្ទះធំហើយគាត់មានរបស់របរប្រើប្រាស់គ្រប់គ្រាន់ប៉ុន្តែអ្នកដែលគាត់មានជីវភាពអត់សូវល្អហើយគាត់មានកូនច្រើនកាលណាដល់ពេលគេសងសំណង អ្នកដែលកូនច្រើនគាត់បានលុយច្រើនហើយអ្នកដែលកូនតិចហ្នឹងអត់បានលុយច្រើនហើយថែមទាំងផ្ទះដែលធំហ្នឹងបានប្រមួយពាន់ដុល្លារដូចគេដែលមានផ្ទះអត់មានតម្លាភាពទេលើសថ្លៃចៃចំណងចាហើយទូទាត់សំណងហ្នឹងគាត់គិតដើមឈើមួយដើមហ្នឹងហាក់ដូចជាផ្ដល់ឲ្យថោកមែនតើបើសិនជាប្រទេសយើងចង់អភិវឌ្ឍគួរតែលើកទឹកចិត្តឲ្យអ្នកដែលគាត់ កំពុងតែរងផលប៉ះពាល់នឹងដោយសារការអភិវឌ្ឍនឹងធ្វើមិនឲ្យពួកគាត់មានជីវភាពធូរធារជាងមុនឧទាហរណ៍ថាផ្ទះ10,000 ដុល្លារអញ្ចឹងគួរឲ្យតាគួរឲ្យពួកគាត់20,000 ដុល្លារ30,000អីចឹងទៅដើម្បីឲ្យពួកគាត់សង់ផ្ទះនៅបានល្អឡើងវិញហើយធ្វើឲ្យពួកគាត់អាចយកលុយនឹងទៅធ្វើបកាជីមុខរបរអាជីវកម្មដើម្បីចិញ្ចឹមជីវិតពួកគាត់លោកតទៅមុខទៀតចា ហើយដែលថាសាលាខេត្តមិនផ្ដល់តាមគោលការណ៍នឹងហេតុអីបានជាហ៊ានថាអត់ផ្ដល់តាមគោលការណ៍ពីព្រោះគោលការណ៍គេបានកំណត់ថា25គុណនិង50ម៉ែត្រដីស្រែ5ហិកតាអីចឹងចាព្រោះអីជាក់ស្ដែងអ្នកដែលចេញភូមិថ្មីទៅគឺមានខ្ញុំបងប្អូនលេងខ្ញុំដែរដែលគាត់ចេញទៅហើយគាត់បានទទួលនឹងអត់ដល់5ហិកតាដីស្រែមិនចឹងចាខ្ញុំមិនដឹងដែរខ្ញុំសូមបញ្ជាក់បន្តិចគាត់បានលើកឡើងថាមិនអាច មានសុំសុំបន្តមួយម៉ាត់ទៀតគាត់ថាគាត់ថាចេះដីទាំងអស់ហ្នឹងគេអត់តន់ឲ្យគ្រប់ទេចាំថ្ងៃក្រោយគេនឹងឲ្យបន្តទៀតណាអ្នកថាអញ្ចឹងចេះអ្នកនឹងសម្រុំសម្រួលខាងខែតចាអូខេចាចាលោកសុខឿនមានអីចង់បន្ថែមលើចំណុចមួយថែមអាចចំណុចដែលគេមិនព្រមឲ្យអញ្ចឹងណាចាអ្នកខ្លះគាត់វាស់តែឪពុកម្ដាយចាស់ចាស់ គេថាផ្ទះមានពីដើមគាត់វោះអយតើបើបែកគ្រួសារថ្មីគេមិនព្រមវោះអយទេទោះធ្វើថ្មីហ្នឹងគឺផ្ទះហ្នឹងផ្ទះដោយគេហៅថាផ្ទះ24ម៉ោងគេនិយាយចឹងផ្ទះ24ម៉ោងអត់មានលទ្ធភាពសងបានទេតែពេលអ្នកមុនហ្នឹងគោលនយោបាយសំណងចេញមកមុនគេថាទោះមានបណ្ណាក៏ធ្វើតែស្រងសងឲ្យអស់ធ្វើតែសងឲ្យអស់មានចំនួនបណ្ណាមិនថាតែថ្មីឬក៏ចាស់ទេ គឺទៅធ្វើទៅសងឲ្យដល់ពេលរហូតមកដល់ពេលនេះផ្ទះដែលធ្វើឲ្យដូតនៅភូមិស្រែកគោគាត់ឡើងទៅរស់នៅដេញគាត់ចុះមកវិញអ្នកគាត់ចង់បានអ្នកគាត់ចង់ទៅណាអ្នកមិនចង់ទៅហ្នឹងគឺរឿងមួយដាច់ដោយឡែកពីគ្នាអ្នកមិនទៅដឹងថាអ្នកមិនទៅហើយតែអ្នកចំពោះអ្នកទៅហ្នឹងគួរតែផ្ដល់ឱកាសទុកឲ្យមានផ្ទះមានសំបែងមានដីមានអីធ្វើកសិកម្ម
ដើម្បីចិញ្ចឹមគ្រួសារគាត់នឹងចាឥឡូវដោយសារយើងចិត្តអស់មកទៅហើយសូមគោលជំហរបស់ប្រជាពលរដ្ឋទៅវិញតើប្រជាពលរដ្ឋចង់បានអីឥឡូវនេះបើសិនជាមានការបិទទឹកលិចលងលើភូមិឋានចាស់ដែលកំពុងរស់នៅតើយើងចង់អភិវឌ្ឍនៅនឹងកន្លែងឬក៏ចង់បានទីតាំងមួយជាគោលដៅរបស់ប្រជាពលរដ្ឋចង់បានអីឥឡូវនឹងចាបាទសូមខ្លីជាកំណត់ខ្ញុំគឺថាគឺធ្វើម៉េចបើទឹកលិចភូមិចាស់នឹងមិនបើមកអាចរស់នៅបាន គឺធ្វើម៉េចបើទឹកលិចភូមិចាស់នឹងមិនបើមកអាចរស់នៅបានគឺពួកខ្ញុំរស់នៅដែលខ្ញុំចង់បាននៅទីទួលសុវត្ថិភាពដែលខ្ញុំបំរុងទុកនឹងបាទគោលជំហរពួកខ្ញុំខ្ញុំមិនទៅនៅដាច់ខាតនៅកន្លែងដែលក្រុមហ៊ុនផ្ដល់ឲ្យឬក៏ដែលគាត់ទុកឲ្យអញ្ចឹងណាចាចាសូមប្អូនស្រីមានអីចង់បន្ថែមសូមខ្លីចាជាចុងក្រោយខ្ញុំសូមស្នើពរទៅដល់អ្នកដែលពាក់ព័ន្ធសូមជួយផ្ដល់ជាស្បៀងជាថ្នាំហើយនិងជួយជាលក្ខ
quật trong ao tên năng đại phụ ấy quật tóc trao cho sự mặt quật nâng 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 mong hay trong quật trong ao nẹt đài bẹ con liền liền nâng ao khơi thay cái quật sọc máy cơ bản nâng chà chà xong ao con chà chà lục mỹ miên ở nơi lư dương trong chà chạy phía xa thế lục chà ครับผมครับจ้าๆลูกลูกมีเอ่อเปเวลีมูลนิธิจ้าเอ่อจ้องบัญชาตาลูกได้ทรอบคลอมือปัญหาประชีพรัฐนั้นตาลูกมีเจออนุสาสรึกกรรมติยบาลอย่างนั้นได้ชมเป็นปัญหานั้นจ้าบ่าสมอบคุณชิมกระทาต้องดำเนินการบัดเพียตึกมวยนี้บัดเพียตึกดำใบดำนาตัวบินที่มวยนี่คือมีในทาเมียมันตอนจีเลขณะแต่ทั่วไอ มีการประกาศตอนดอกมุนโง่เต๋นั่งจมลอยกินมุ้ยไอ้จมลอยกินปีกระทาจำลองโปรปกติประรดมันเกี่ยวจมลอยมุนโง่เต๋ไอ้สายไอ้สายสองข้าตามระดับเท่าในการตัวการศึกษาการเรียนตัวบอการวีดไหลให้ปะปอปะทานต้องเรียนคืนยิ่งคืนทำเงินกับรัฐเรียนมันโลหิตดอกขนาดท่า ประกาศตอนนักอาหารกาทำเหมือนไอ้บล็อกบุ๊กในบ้านเตะใช่ไม่ต้องมีจำเอาไว้ได้สนมโปบอกย้ำนั้นคือสมอยคณะกรรมการดอกไฟพอปะปอลสักใครก็ได้จิตนักยิ้มสมอยคือการศึกษาลางเวงจิตพัวติดตั้งคุ้มตาในดับบอลสนุกนั้นไอ้ลูกาที่เจ้าที่เสียตาจิมวยนั้นจะเกี่ยวกับรถลางเวง เนี่ยไว้แบบที่บ้านเมื่อคืนนักนงเด็กนักกุมซานักนงดับบอลนั่งวะจ้าสมอคนจ้าลูกมีเมียนจ้าสมเงี่ยเตลูกเหม่งฮวนวิ่งมาดองจ้าลูกเมียนเตลตีใครมวยเนี่ยตีจ้าลูกเมียนเชียจุดบอลอย่างไม่จ้าชงเป็นปัญหาหนึ่งจ้าสมใครลูกสมัยเอ่อยังคิดตะกุ้มตีว่ายิงจองเคยยิงการดอกไฟเด็กชายยิงกระทะกระทะกรรมการดอกไฟจำลองแค่กระโดดเชียงกระทะกรรมการดอกไฟจำลองตีกระสุน กูตาปิจารณาปีการผลเชียร์เซอร์ตั้งแต่ตอนต่อระบอบสังคมเรียนซะอันนี้ปีเยอะเคยพาเอ่อกูแต่โจรวมต้องการดอกไฟพาเราเคยพุทธาเอาไว้ได้เชียร์ดำเนินการพุทธประกอบระบอบสังคมได้มูลค่าแต่คนมันกองไปกันจังปอดมีดอกไฟกายเป็นทางที่เชียร์เรียงได้แต่ต้องเอา เลือกบรรทัดเดียวไว้ไหมการคาดบานเตรียมตกบ้างจ้าสมอคนจ้าลูกเมย์ฮวนจ้าได้สายยึงอังเปิลแต่หายจ้าในช่วงคาสนองสมอคนจมพัวบิ๊กเมนแต่งบุญลูกจ้าแต่งลูกบิ๊กเมียนลูกเมย์ฮวนให้นางกัญญาใส่ม้มนางลูกฟุตเคลื่อนในบานโชว์รูมนางกาจะใจจะเปลี่ยนซะระบบการที่เวทการสถาบันชื่ออสิสไรนุเป็นนิ่งช่วงสมอคนลูกเองแต่บานตามสถาบันที่ใต้ระบบชื่ออสิสไรจ้าสำหรับเป็นนิ่งช่วงคาสนองสมอคนนุ่งส้มจมเรียบเรียง